សួស្តីអ្នកទាំងអស់គ្នាជួបគ្នាទេដែរជាមួយខ្ញុំបាទ Lena Football ថ្ងៃនេះអ្នកទាំងអស់គ្នាមើលតុកនេះមួយតុកនេះគូក្រយ៉ៅច្រើនមែនតើខ្ញុំជួយដែរនេះបាទវាប្រឡាក់ដីនេះតុកនេះគឺគូក្រយ៉ៅច្រើនមែនតើនេះក្រយ៉ៅគូតានេះនេះតុករបស់គេទៅគឺគឺវាបាញ់ឆ្នាំវាឡើងវិញមុខឡតឈឹងដល់ណោះណែអ្នកទាំងអស់គ្នាបើចាប់អារម្មណ៍ចំពោះការបាញ់ឆ្នាំជួយគ្រឿងអាហារម្ចាស់ចាស់អាចចំណាក់ដំណងមកលេខខ្ញុំបានអរគុណចំពោះការតាមដានវីដេអូនេះជួបគ្នានៅវីដេអូក្រោយ